អើអូនណាផ្ទះអូនណាផ្ទះណាផ្ទះតើតើតើដើមមុនច្រានពោឥឡូវយើងធ្វើដំណើរមកដល់តំបន់ផ្ទះជួលណាញាតិញោមមើលតំបន់ផ្ទះជួលនៅជំរំសាយប៊ីសាយឃូយឯណាអញ្ចឹងអាតំបន់ផ្ទះជួលអ្នករើសអេបឆាយណាជាស្ត្រីមេម៉ាយអ្នកស្រីលៀនមានកូន2នាក់ហើយយើងយកជំនួយមកជួយគាត់ព្រឹកនេះបានទទួលពីឧបាសិកាដោះកំយ៉ាននៅទីក្រុង Phoenix រដ្ឋ Arizona សហរដ្ឋអាមេរិកឯណាផ្ទះញោមផ្ទះជួលណោះអូមួយថ្ងៃ100,000ណាអំច្រឡំមួយថ្ងៃ100,000មួយខែ100,000ចុះញោមមួយណាដែលទេជួលថ្មញោមហ្នឹងឯងឯណាផ្ទះជួលញោមគាត់នេះគាត់ញាច់នេះកូនចៅមកកណូណាវិញជួយណាកូនចៅញោមកូនចៅញោមឈ្មោះអីញោមមកចាំឈៀងចាំភីអូចាំឈៀងចាំណាអូអញ្ចឹងក៏មកយូកាលណាស្មាយកជំនួយមកជួយទឹកអាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទបងប្អូនជឿនរួមជាតិញោមញាតិទាំងក្នុងប្រទេសក្រៅប្រទេសហើយអាត្មាភាពលួនសវ៉ាតសូមសម្ដែងថ្លែងអំណរអគុណនឹងជួនបុណ្យកុសលបានដល់ញោមឧបាសិកាដោះកំយ៉ានព្រមទាំងកូនចៅនៅទីក្រុង Phoenix រដ្ឋ Arizona សហរដ្ឋអាមេរិកដែលញោមមានសទ្ធាជ្រះថ្លាផ្ញើថាវិការមកកាន់ថ្មនីព្រឹកថ្ងៃ7មេសា2018នេះចំនួន100ដុល្លារប៉ុន្តែញោមមានសធៀបជ្រះថ្លាបែងចែកជូននេះអ្នកស្រីលៀនជាស្ត្រីមេម៉ាយក្រីក្រណាដើររើសអេតចាយក្នុងក្រុងសៀមរាបនេះចំនួន40ដុល្លារហើយញោមស្រីម្នាក់ទៀតញោមឈ្មោះអីនោះចាន់ឈៀងចាន់ឈៀងណាជាស្ត្រីក្រីក្រមានកូនច្រើនដែរហើយចំណាក់ស្រុកមកពីខេត្តបាត់ដំបងមកគេហៅថាផ្សងព្រេងផ្សងវាសនាអូធ្វើការធ្វើងារញាតិញោមដឹងស្រាប់ហើយលក្ខណៈរើសអេតឆាយណាដូចញោមលៀននេះមកពីឆ្ងាយមកពីស្ទឹងត្រង់កំពង់ចាមអញ្ចឹងហ៎ញោមញោមលៀនអានៅស្គួនទេកំពង់ចាមហើយស្រុកព្រៃឈរបងក៏សិតតែជាអ្នកចំណាក់ស្រុកហើយក្នុងខែរដូវបន់ទៀនចូលឆ្នាំថ្មីប្របីនៃជាតិខ្មែរនឹង
ញាតិញោមដឹងស្រាប់ហើយគឺអ្នកខ្លះក៏មានលទ្ធភាពទៅលេងស្រុកហើយអ្នកខ្លះក៏មិនមានលទ្ធភាពទៅជួបជុំម្ដាយឪពុកបងប្អូនដោយសារអីដោយសារអត់លុយដោយសារអត់លុយហើយមួយទៀតអារដូវចូលឆ្នាំនឹងច្រើនច្រើនតឡានឡើងថ្លៃទៅទៀតអូឡានឡើងថ្លៃហើយប្រាក់កម្រៃដល់រោគបានដូចញោមលៀននេះក៏រោបានមួយថ្ងៃរស់មួយថ្ងៃរោបានមួយថ្ងៃរស់មួយថ្ងៃហើយប៉ះថ្ងៃណាឈឺទៅអូឈឺតែកន្លះខែជាប់ត្មងហ្នឹងហើយញោមដាច់ទាំងបាយដាច់ទាំងលុយហ្នឹងអូអញ្ចឹងជីវភាពនៃការរស់នៅរបស់គាត់ចិញ្ចឹមកូន២នាក់ហ្នឹងគឺពឹងលើសំរាមពឹងលើសបកកប៉ុងពឹងលើអេតចាយនិយាយទៅពឹងលើកម្លាំងតែម្ដងថ្ងៃណាមានកម្លាំងទៅរោគក៏បានថ្ងៃណាមិនមានកម្លាំងឈឺនៅផ្ទះក៏ដាច់បាយហើយញោមក៏តូនត្អែផងដែរថាខែចូលឆ្នាំនឹងចង់ទៅលេងស្រុកចង់ទៅជួបម្ដាយឪពុកក៏ប៉ុន្តែមិនសមលុយមួយឆ្នាំហើយអត់មានសល់អីសោះហើយច្រើនពូនអូនសមលុយមួយឆ្នាំអត់មានសល់ហើយបានអីសល់បើបានមកបាយទឹកផ្ទះជួលញាតិញោមនេះផ្ទះជួលណានេះទិដ្ឋភាពផ្ទះជួលមួយខែ100,000ឥឡូវក៏មកយូកាលញោមញោមមក40ណាណានេះ40ដុល្លារហើយញោមគ្នេះមានណាក្រជាងនឹងទៀតទេមានដំដាំនេះរើចាយឥឡូវខាងនេះ20រៀលណាអឺហើយខាងនេះ20រៀលអស់អូនៅសល់20រៀលទៀតអមម្នាក់ឥឡូវម្នាក់10ម្នាក់10អស់ល្មម100 100ញោមអស់ល្មមលើសផងតាមើលមើលអឺ40 50 70 80អស់100 100អស់ហើយច្រើនពោ100ល្មមញោមដោះកំយ៉ានៅតមរីលអត់មានសល់ផងហើយអត់គ្រប់គ្នាទៀតញោមឲ្យសិតតនេះរើសអេតចាយម្ដុំនេះឲ្យសិតតនេះអត់គ្មានណាអ្នកមាននេះណងៃអញ្ចឹងបានញោមលៀនក៏ថ្លែងណអរគុណមិនខ្លះព្រោះឥឡូវហ្នឹងបានជំនួយខ្លះខ្លាហ្នឹងអាចថាអាចទៅលេងស្រុកលេងបានទេតាមើលអរគុណសិនខ្ញុំសូមអរគុណដល់ម្ចាស់លុយដែលជួយមកខ្ញុំហ្នឹងគឺខ្ញុំកំពុងតែខាតពេលដែលជួយប៉ុណ្ណឹងគឺខ្ញុំត្រេកអរខ្លាំងណាស់ហើយខ្ញុំសូមឲ្យគាត់ហ្នឹងរស់ស៊ីចេះតែមានបានប្រាថ្នាអ្វីគឺបានដូចបំណងទាំងអស់ជួបតែផលល្អជួបតែសំណាងល្អទៅមុខឬក៏ជាតិក្រោយអើយជូនពរឆ្នាំថ្មីមើលជូនពរឲ្យឆ្នាំថ្មីនឹងជួបតែសេចក្តីសុខជួបតែសេចក្តីចម្រើនហើយឆ្នាំថ្មីនឹងគិតថាឥឡូវចូលឆ្នាំហើយគិតថានឹងទៅលេងស្រុកក៏អត់ឥឡូវនេះគិតចង់ទៅដែរនឹងហើយមាននេះក្រៅប្រទេសក្នុងប្រទេសគេទេទូរស័ព្ទមកញោមទេព្រោះខ្មាផ្សាយ2ថ្ងៃកន្លងទៅហ្នឹងទៅមកតាមម្នាក់តែថាជូនលុយ200តែដឹងពិតអូនពិតផងអត់ហ៊ានអត់ទាន់បានទទួលបច្ច័យតែគេទេមកប្រាប់ញោមថាចង់ជួយញោម200ឲ្យទៅលេងស្រុកចឹងហ៎ទៅជួបជុំម្ដាយពុកជួនខោអាវជូនសំលៀកបំពាក់ជូននំចំណីត្រីសាច់ជាលក្ខណៈដឹងគុណណាប៉ុន្តែមិនទាន់បានបច្ច័យទេអូនោឡាមែនហ៎អូហើយខាងនេះញោមខាងនេះសូមអរគុណដែរអ្នកដែរគេមានបច្ច័យ
ូមបានឲ្យដល់ឆ្នាំថ្មីសូមឲ្យបានសេចក្តីសុខសេចក្តីរានប្រាថ្នាណាណាឲ្យសូមដែរមានសទ្ធាឲ្យខ្ញុំនឹងទៅមុខទៀតឲ្យអ្នកមាននៅបានជួបខ្ញុំអ្នកក្រដាក់ទានឲ្យខ្ញុំសុខសบายអរគុណហើយគិតថានឹងទៅលេងស្រុកទេកណាកណាអត់មានលុយទេចង់ទៅទៅធ្វើបាយស្លខ្មោចម្ដាយឪពុកនៅស្រុកដែរប៉ុន្តែកណាអត់លុយតែចូលលុយទៅណាអស់រោមួយឆ្នាំទួលមួយឆ្នាំនោះកូនច្រើនល្មមកណាមែននិយាយថាមួយថ្ងៃពីរយ៉ាងមិនទេកណាបើថារោរាល់ថ្ងៃកូនស៊ីឈ្នួលលៀងឡានគេលើកផ្លែឈើគេកម្មកកណាមកនរមបានមកខ្ចីគេហូបដាក់ដាក់ដល់ខែថ្ងៃណានេះមកចឹងអត់មានសល់លុយទៅលេងស្រុកអីចឹងអត់ទេចុះធ្វើម៉េចទៅម្ដាយពុកនៅស្រុកហ្នឹងនៅគាត់នៅរស់រៀនមានជីវិតទេហើយកណាគាត់អាយុ100អស់ហើយអូអាយុដល់100នោះនឹកឃើញថាបើយើងគ្មានអីបានទៅមានតែធ្វើបាយសាលាទៅវត្តអត់ទៅឲ្យទៅអូទៅទៅវត្តហ្នឹងណាកណាអូញោមកណែមើលម៉េចជូនពោជូនជ័យឆ្នាំថ្មីដល់ម្ចាស់ជំនួយគោបាសកាដោះគំយ៉ានខ្ញុំហ្នឹងមុខអ្នកក្រអញ្ចឹងហីមុខអ្នកក្រហីមុខអ្នកក្រដូចស្រស់ជាងមុខអ្នកមានមួយចំនួនទេណាក្រមែនតើខ្ញុំខ្ចីលុយគេទៅធ្វើប៉ុនឲ្យឪខ្ញុំបានតែពេលហើយអញ្ចឹងចាហីដល់ថ្នាក់ខ្ចីលុយគេធ្វើប៉ុនហើយចុះប៉ះគេមកទីលុយធ្វើម៉េចទៅក្រសងគេក្រសងគេអាឥឡូវមួយឆ្នាំទល់មួយឆ្នាំធ្វើម៉េចបើយើងអ្នកក្រតដតដាប់ដដោះបានជួបម៉ែឪណាចូលឆ្នាំថ្មីនៅខាងណាហ្នឹងអូព្រៃវែងកំពង់ចាមបាត់ដបងហើយញោមខាងនេះខាងណានេះនៅព្រៃវែងដែរព្រៃវែងទៀតណោះហើយចូលព្រៃវែងហ្នឹងទៅណាតណៃអស់ទៅបានមិននៅព្រៃវែងមកដល់ស៊ីមរៀបនេះរត់បានទេរត់បាននៅញោមកូនខ្ញុំ6នាក់អស់រត់ចាំកូនចាំរស់ទេរាងអីរត់បានប្រហែលស៊ីអស់ហើយមករបរធ្វើអីនេះមកស៊ីមរៀបនេះដើររើសអេតចាយទៅថ្ងៃណាដាក់បោកខោអាវគេដើររើសអេតចាយឲ្យណាបោកខោអាវគេហើយកូនម៉ាននេះណោះបងប្អូន6នាក់មានបានរៀនសូត្រអត់រៀនតោះទៅរៀនមានឲ្យរៀនតាមអង្គការអង្គអីអត់អង្គការក៏មិនអង្គការយកទៅរៀនជីឡានយកទៅឥឡូវមករៀននៅនេះហើយសាលាអីកន្លែងឥឡូវបញ្ជូនមកនេះវិញចាស់លោកសាលារៀនប្រទេសចាស់អង្គការគេបញ្ជូនមកហើយចាបញ្ជូនមកហ្នឹងវិញចាំមើលឲ្យខោអាវឲ្យសុពតឲ្យលុយឲ្យអីអង្គការអីអង្គការឈ្មោះអីអង្គការអីមីអូនកលយ៉ាងមិត្តអង្គការអីអូនកលយ៉ាងមិត្តហ៎កលយ៉ាងអង្គការកលយ៉ាងមិត្តបរទេសឬខ្មែរអង្គការហ្នឹងខ្មែរខ្មែរហ៎បើភាគច្រើនម្ចាស់ជំនួយតបរទេសណាហើយអូនរៀននៅអង្គការដែរចាអង្គការកលយ៉ាងមិត្តហ្នឹងអូខេបញ្ជូនអូនមករៀននៅសាលាមន្ទីរចាស់ណាប៉ុន្តែស្ថិតក្រោមការជួយជ្រោមជ្រែងរបស់អង្គការកលយ៉ាងមិត្តប្រឹងរៀនណាអូនឲ្យមានចំណេះតើមានចំណេះចេះធ្វើការបានលុយចាយហើយអញ្ញោមអរគុណណាញោមអរគុណអរគុណហើយនៅខាងណានេះញោមនៅខាងខេត្តកោះធំខេត្តកដាលមានខេត្តកោះធំពីណាមកអកកងឯងនៅស្រុកកោះធំចាស្រុកកោះធំខេត្តកដាលចាហើយមកធ្វើអីមកស៊ីមរៀបនេះរើសអេតចាយដែររើសអេតចាយដែរប្រហែលឆ្នាំហើយខ្ញុំ
មកមិនមុន10ឆ្នាំហើយទូន10ឆ្នាំហ៎ចារើតើអេតាយរហូតណោះអេវេទនីអញ្ចឹងម្ដុំនេះភាកច្រើនសិតតនារើអេតាយនៅម្ដុំនេះនៅស្រុកមួយថ្ងៃអត់ចូល100ទេឥឡូវគេព្រោះហើយដល់ពេលនេះគេដាក់មិនសិនឥឡូវគាត់មានការងារធ្វើសោះចេះសោទេតើមានអង្គការអីគេជួយដែរណាបានអីគេជួយកូនយើងរៀនខ្លះខ្លះអញ្ចឹងដែរណាហ្នឹងហើយអើត្រឹមទៅយើងគ្មានមានអីចែកកូនទេចែកនៅថ្ងៃណាចែកទៅយើងក៏បានធ្វើកាយធំបានដល់ដើរស៊ីឆ្លួតជួតពាត់គេនឹងឯងមើលតែកូនខ្ញុំរៀនបានដាក់ទី7ទី8បានទៅលៀងឡានឯគេនឹងរងឯងអើហើយអាបងគេជួយលើកតែឈើគេអើមើលកូនមើលចៅល្អល្អិតល្អត់ណាក៏មកវាព្រោះឥឡូវនេះវាសបោក្មេងពៀលក្មេងហាត់កៅប្រើគ្រឿងញៀនប្រយ័ត្នប្រយែងកូនចៅណាយើងអត់ទេចាណែនាំកូនទៅបើកូនដើរផ្លឹកខំម្ដាយគ្មានលុយអីទៅជួបកូននៅកន្លែងខ្លួនតែដេកស្រួលសុខស្រួលទេអរគុណណាដល់អង្គការផ្សេងផ្សេងដែលយកចិត្តទុកដាក់ជួយអ្នកក្រកូនអ្នកក្រឲ្យបានរៀនអង្គការឯកលយានមិត្តហ្នឹងហើយតាត់តអង្គការជំនួយក្រៅប្រទេសអានឹងក៏ហៅបរទេសជួយខ្មែរណាញោមហើយខ្មែរនេះខ្មែរជួយខ្មែរណាអឺខ្មែរជួយខ្មែរញាតញោមក្រៅប្រទេសអាត្មាមិនមែនអង្គការទេប្រមាណគ្រូសាស្ត្រទៀះមកជួយនេះដែលក្រក្រហ្នឹងគាត់ទៅច្រើននៅនេះហ្នឹងលុយឯងអស់សម្រាប់ឲ្យគេឲ្យទៅមកជួយទៀះតែប្លុកហ្នឹងទៅកាងទៅមកប្លុកនេះគាត់ទៅរស់ស៊ីមកអត់ហ្នឹងចាស់ហូបអត់មានសោះទៅប៉ះថ្ងៃណាគេណែគេយកដីទៅធ្វើអីវិញទៅញោមទៅជួលឯណាបានតារើទៀតទេមិនងាយរោគមិនងាយរោគគេដីចាញ់តាមតាដែរដីចាញ់អត់អត់លុយឲ្យគេគេដេញចេញហ្នឹងតែនិយាយឲ្យមានគាត់មានរធរដែរគាត់មកនេះទេតែយើងស្យ៉ាងងាយទៅគាត់មិនទេតែកន្លែងនេះវាលក្ខណៈនៃផ្ទះមកកាយធម្មមកក្រុមមកក្រុមណាគេធ្វើមួយមួយមួយផ្ទះគេមួយគ្រួសារមួយគ្រួសារមួយមកគ្រួសារដូចនៅជំរំអញ្ចឹងណាឬដូចនៅក្នុងភូមិមួយអញ្ចឹងណាតែភូមិនេះភូមិនេះរើអត់ចាយជួទៀះគេណាអូអញ្ចឹងអរគុណណាស់ហើយហ្នឹងហើយញោមណាដែលទេមកញោមលៀនថាជួយ200នោះប្រញាប់ជួយផងអើយចិត្តដល់ថ្ងៃចិត្តដល់ថ្ងៃចូលឆ្នាំហើយហើយជួយពួកម៉ាក់នេះមួយផងហ្នឹងហើយសត្វតអ្នកក្រហ្នឹងមើលតែមុខក៏ដឹងហើយមិនបាច់ចាំប្រាប់ទេហ្នឹងហើយបាទអាត្មានេះក្រជាងញោមទៀតនេះអូអត់មានការងារអត់មានណែអើមើលតមុខក៏ដឹងហើយហ្នឹងហើយកូនក្របាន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 ហូបចិត្តគ្រប់គ្រាន់ហ្នឹងហើយតែយើងក្រតែទ្រព្យសម្បត្តិតែយើងចិត្តមិនក្រណាចិត្តមិនក្រចិត្តល្អហើយអាត្មាឃើញអ្នកក្រដូចគ្នាចេះតែអាណិតអសូរចេះតែអំពាវនាវចឹងទៅណាអូហើយត្រង់ជួយមិនជួយតើញាតិញោមក្រៅប្រទេសក្នុងប្រទេសជួយបានមានបច្ច័យហើយអាត្មាមានបច្ច័យពីណាមិនចឹងអូនអាមកអូននេះវារឿមត្រត់លុយនេះរឿមត្រត់អត់អង្ការគេមានប្រហាត់ត្រត់អត់ហ៎
អញ្ចឹងអើព្រោះរដូវនេះរដូវត្រត់លេងចេញសំដែងណាមែនទេជួបតាចាំពោអរគុណណាស់ញោមដោះ